Anh chơi và to lục mười tuổi. Khiêm xâm du và chuyện lâu tích tệ tôn là cây bạch chung cao bị khai ủ sụp hìa. Ta ca bạch chung nâng kê thư nơi Start Olympic tôi có thư nơi gà lại xây nhà bị Start Olympic và tạm lục chạm. Cái nào Start Olympic và hay muốn tiếp trong trong phải chạy chun lộ đường thà về ông lý lệ nhưng men lại về ông lý lệ thì nhưng bỏ xa tu đã lệ trong trong phải chạy nữa lúc ai sai bán đi ta ở hai đã với bán độ hiền an thà cạnh bạch chung đấy vừa là nơi nơi vừa nơi Start Olympic. Nếu cả nó mình được rút khát trong màu tầng ớt nâng bạn mình được chỉ ra rộp rộp mơn nẹ nâng bạn nếu bê kích bạch chung chạp bạch đàm thư là ứng nút ta kê thư nếu có nông start nông bạch vên Start Olympic được kháng cao Start Olympic. Nó khang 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 cao và sum nua pẹ pon nung ca đai pa chum chop nơ pe đai opok bos lok đai chi lekha tambon ko do chi kamaphiba phsien phsien tiet tlop teu tambon veng ta lok mien ban khoeng tha opok bos lok riep chom kaich pa chum thana tambon đai re te. Nhưng mà bạn đăng đại đường đường bảo vệ trăm ở bàn. Vô chìa thoa mặt đá, tại miên sĩ tập đo với thoa mặt cả phải chúng chỉ đường thoa mặt đá thôi hai cho nó đừng bạn. Nước bước đã ở bốc bỏ lục, có đôi chìa cầm mà phải bạp xanh xanh tiệt, tập lọc chính và tập lọc bi phải chùm, nơi ở Start Olympic. Ta ca nghe mùi chùm nuôn ở trong đồng bọn và lúc miền ca plak đâu hay là ca ăn bọt ca nghe đại tế nhóm trăm mình ban đại đường nâng bạn tại cho non nâng ca nghe miền sẽ khá bình cầu ca phó bị cho nó đường thử xe thử cho ca nâng anh bạn Nơi bê đài đài là lúc này dây tiện tôn rương xã hạ cò nơi nơi đồng bọn mà rồi ta xã hạ cò nâng lúc ai chăm mang đi tha việc cả lăng được tiền nào đấy. Nâu mà rồi phạm nó như chạm mặt bàn đấy, mình cả nằm ná, cái tay môn đọc nông bình tiết là có miền hộp bài ruộng hay nào nông bàn. Nơi bây giờ miền xã hạ co nâng, ta xã hạ co nâng, các vị càng nghe hộp bài rùm ta hạ co nâng cọt miền miền càng nghe ấy xin tiền các vị hộp bài rùm ấy.
អត់យល់សំណួរបាទតេតតងនឹងសហគមន៍លោកថាសហគមន៍មានន័យថាហូបបាយរួមតើសហគមន៍ហ្នឹងអឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ឪពុករបស់លោកឬមួយក៏សហគមន៍នឹងមានអឺជាផ្នែកមួយដែលឡែកពីតំបន់105នៅ105ហ្នឹងសហករវានៅមន្ទី105ខ្លួនឯងហ្នឹងក៏មានសហករដែរបាទចុះបញ្ជាក់អញ្ចឹងក្នុងមន្ទីរហ្នឹងថាមានគ្នា60នាក់អញ្ចឹងមានចក្រានបាយមួយឧទាហរណ៍អញ្ចឹងបាទហើយនៅតាមភូមិហ្នឹងក៏គេផ្សេងទៀតសហករភូមិគេហ្នឹងហើយពួកមន្ទីរហ្នឹងក៏មានសហករផងគេចាំបញ្ជាក់ប៉ុណ្ណឹងសហករហ្នឹងក្រៅពីគោបាយរួមហ្នឹងនៅមានការងារដូចជាចំការរបស់សហករអញ្ចឹងរបស់រួមអញ្ចឹងទៅធ្វើទាំងអស់គ្នាអញ្ចឹងទៅដាំស្អីស្រែអញ្ចឹងរបស់រួមទាំងអស់គ្នាចង់បញ្ជាក់ប៉ុណ្ណឹងបាទគោកបីអីអីហ្នឹងរបស់បតហករហ្នឹងវានៅរួមទាំងអស់គ្នាមានអ្នកមើលទៅលែកអញ្ចឹងទៅបាទចង់បញ្ជាក់ប៉ុណ្ណឹងលោកមានបានសង្កេតឃើញថានៅពេលដែលឪពុករបស់លោកក៏ដូចជាកម្មាភិបាលត្រឡប់ចេញត្រឡប់ពីការប្រជុំនៅភ្នំពេញវិញតើមានការសកម្មភាពណាមួយឬប្រព្រឹត្តណាការប្រព្រឹត្តណាមួយទៅលើជនជាតិវៀតណាមក៏ដូចជាការបង្ខំឲ្យមានការរៀបអភិវភាពណាមួយនៅក្នុងតំបន់របស់លោកទេសូមបញ្ជាក់ម្ដងទៀតបាទនៅពេលដែលឪពុករបស់លោកក៏ដូចជាកម្មាភិបាលផ្សេងផ្សេងទៀតត្រឡប់ពីប្រជុំនៅទីក្រុងភ្នំពេញតើវាមានការប្រព្រឹត្តអ្វីមួយទៅលើជនជាតិវៀតណាមក៏ដូចជាការបង្ខំឲ្យមានការរៀបអភិវភាពដោយបង្ខំនៅក្នុងតំបន់របស់លោកដែរទេមិនបាច់ឆ្លើយតបទេក្រៅវិសាលភាពនៃអង្គហេតុដែលអង្គជំរះកំណត់ទៅធ្វើសកម្មភាពហើយពីពីដោយបង្ខំមិនមែនជាអង្គភឿទាំងឡាយដែលកំណត់ធ្វើសកម្មភាពនៅនីតិទេណាគឺបានរៀបជ្រាបច្បាស់លាស់ណាស់នៅឯកសារ E124/7.1 អង្គភឿអមនុស្សធម៌ផ្សេងផ្សេងទៀតមិនរាប់បញ្ចូលការរៀបអភិភិពាដោយបង្ខំកម្រិតត្រឹមការផ្លាស់ទីលំនៅប្រជាជនដំណាក់កាលទី1និងទី2បាទសូមអរគុណលោកធានសូមបំពេញសំណួរផ្សេងពាក់ព័ន្ធនឹងមន្ទីរសន្តិសុខលោកបានឆ្លើយពីម្សិលមិញផងដែរថានៅក្នុងតំបន់105នៅក្នុងតំបន់នោះគឺមានមន្ទីរសន្តិសុខដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ឪពុកលោកហើយក្រោយមកហ្នឹងក៏មានកងពលលេខ920ក៏ដាក់តាំងនៅក្នុងតំបន់105ផងដែរតើការងាររវាងមន្ទីរសន្តិសុខរបស់ឪពុកលោកនិងតំបន់109/20ហ្នឹងតើវាមានការងារទំនាក់ទំនងគ្នាយ៉ាងដូចម៉េចដែរការតំណាក់តំណងគ្នានឹងមានបាទតែការតំណាក់តំណងយ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងក៏ក្តាប់បានទេបាទខ្ញុំក្តៅអត់បានព្រោះវាយូរពេកចាំតែអត់បានសូមបញ្ជាក់ប៉ុណ្្នឹងបាទនៅពេលដែលលោកធ្វើការជានារសាជួនឪពុករបស់លោកនៅតំបន់105តើលោកធ្លាប់នាំសារទៅ
tư tam mình tí sọc xinh xinh đại được tế. Thlop là thlop. Lúc miền bán đăng thà là không xa luôn. Cứ miền này bán đi thà nó không ạ tình không xa nó tao. Xa nó bạ. Miền này đôi mình đáy trong phố. Xa đáy phía nhà tao tám sông em mùi mùi nó. Ất đăng thì bạn. Xa đáy lúc nóm từ tám sọc em môi môi đứa ta lúc từ tua pi khang nà đấy pi nô nà đấy chuẩn cá pi mọi ở phục nhom toa chuẩn cá nè thư ca chỉ muốn đang li thêm tì để chân tàu và tiếp tục nâng ca bộ phải ông gửi lệnh ta nữ không tuôn đi tì lúc chỉ là bộ phải ông gửi lệnh ta lúc từ tuôn ban từ tuôn nữ ở ca bộ phải nâng và là tuôn vì tại tôi ai cả xa đấy lúc từ bộ phải từ lúc từ tuôn vì khang nam mọi đấy từ tuôn vì nè vay ông đi lệ mà nè bị chụp tẹt tong vay ông đi lệ ban lục thiên nhưng được chị nhưng ở sầm nô vay lục thiên xua thì vua xã xây hay trong miền ở xã việt ta trong nâng chị ăn lại chưa gặp ai trong miền sầm nô vật to sầm cả nhà thấy sầm ở quân lục xã xây đại ban xây sầm nô vật nhưng mà sầm ở quân Bonjour Monsieur le Président, Mesdames, Messieurs les juges. Bonjour Monsieur le Président. Pouvez-vous nous décrire la ville de Phnom Penh au mois de mai 1975? Pardon me. Ất dù này vậy. Lorsque vous êtes venu avec votre père au mois de mai 1975 à Phnom Penh, comment était la vie? Y avait-il des personnes qui circulaient? Y avait-il des véhicules? Ou était-ce une ville vide, hormis les abords du stade olympique? Cái nhóm màu nước ăn miên mà đưa thế và sát sát cũng mà giúp ăn hiện đại đây một lại rồi mình đưa trên ao hay ăn miên nào đâu mình nhẹ thì làn một tô ấy có ăn miên này nước miên để hiên diêm tam cái lại mùi mùi để vận động vậy. Et comment était la ville de Phnom Penh lorsque vous étiez le chauffeur de Yang Thirit, c'est-à-dire à partir du début de l'année 1978?
ការជំនន់ហ្នឹងក៏អត់មានឡានអីណាច្រើនទេមានតែកម្មករភាគច្រើនបុគ្គលិកធ្វើការនិងមានតែកម្មករហើយអ្នកធ្វើការតាមក្រសួងទីឯកទេសហ្នឹងប៉ុណ្ណឹងទេបាទ En votre qualité de chauffeur, comment se déroulaient vos journées de travail? Où est-ce que vous dormiez? Où est-ce que vous preniez vos repas? Et à quelle fréquence faisiez-vous des déplacements pour accompagner Yang Thirit? គេមានផ្ទះគាត់ឲ្យគេក្នុងក្រៅអីបាយទឹកអីគេមានសហគមន៍គេសហគមន៍របស់មន្ទីរហ្នឹងបាទហើយជូនគាត់ទៅណាហ្នឹងគេនឹងស្អីគាត់ឲ្យជូនទៅកន្លែងពេទ្យជូនទៅកន្លែងរោគចាក់ទៅថ្នាំពេទ្យអីចឹងទៅបាទ Est-ce que vous aviez la possibilité de discuter avec d'autres membres du personnel du ministère des Affaires sociales? Et pourquoi ne discutiez-vous pas avec les autres? Et sur quel sujet portaient ces discussions? Est-ce que vous aviez la possibilité d'échanger vos impressions sur ce qui s'est passé à cette époque à Phnom Penh? Vous avez déclaré que vous avez accompagné Yang Thirit en divers lieux, notamment la faculté de médecine. Pouvez-vous nous dire quelles étaient les personnes qui se trouvaient à la faculté de médecine? Y avait-il des étudiants? Y avait-il beaucoup de personnes?
n'y avait que du personnel dépendant du ministère des Affaires sociales à la faculté de médecine, ou y avait-il d'autres personnes? Mais pour le père, nous sommes comme quelqu'un de là. Pouvez-vous nous dire comment fonctionnait le système de communication à l'intérieur et à l'extérieur du ministère des Affaires sociales? Savez-vous s'il existait un service de télégramme au sein du ministère des Affaires sociales? Vous avez évoqué dans votre procès-verbal E3/447 deux types de réunions qui se tenaient au sein du ministère des Affaires sociales, des assemblées trimestrielles et des réunions de suivi. Pouvez-vous nous indiquer s'il s'agissait de deux types de réunions différentes? Que se passait-il au cours des réunions que vous avez appelées réunions normales? Et que se passait-il au cours des réunions d'autocritiques? Des décisions étaient-elles prises à la suite de ces réunions? C'était la seule décision qui était prise. Les personnes qui étaient envoyées à cassette étaient à la suite de quel type de réunion?
កិច្ចប្រជុំយ៉ាងម៉េចទៀតក្រោយពីបញ្ជូនមនុស្សចេញទៅហើយនោះអត់មានប្រជុំអីទេបាទEn votre qualité de chauffeur, monsieur, vous avez également accompagné Yeng Thirith dans les hôpitaux. Pouvez-vous nous indiquer quelle catégorie de personnes étaient soignées dans ces hôpitaux? S'agissait-il de civils? Et y avait-il beaucoup de patients dans les hôpitaux? ឬព្យាបាលទាំងស៊ីវិលទាំងតាហានតែតាហានច្រើនទៅអ្នកពោះមកតាមពីព្រំដែនមកនោះពេញទីពេទ្យទាំងអស់តែជំនាន់ហ្នឹងបាទមុន79បាទEn ce qui concerne le personnel médical et technique qui se trouvait dans les hôpitaux, pouvez-vous nous dire ce que vous avez vu ? Ce personnel était-il suffisamment nombreux ? De quelle nationalité était-il ? Vous avez relaté une scène au cours de laquelle il a été reproché à Yeng Thirith la disparition du personnel technique dans les hôpitaux.បុគ្គលអ្នកបច្ចេកទេសនៅតាមមន្ទីរពេទ្យតើលោកអាចរៀបរាប់ពីរឿងរ៉ាវដែលគេបន្ទោសអៀងធិរិទ្ធនេះម្ដងទៀតបានទេរៀបរាប់យ៉ាងម៉េចបានសុខទុក្ខចង់បញ្ជាក់ម្ដងទៀតC'était à l'hôpital de l'amitié khmero-soviétique. Vous avez assisté à une scène au cours de laquelle il a été reproché à Yeng Thirith la disparition du personnel technique. Vous souvenez-vous de cette scène que vous avez relatée dans votre procès-verbal de mission ? បានតែក្នុងកាលនោះគាត់ជួបមួយមិត្តចិនដែលបុគ្គលិកវាអត់មានអ្នកធ្វើការអ្នកពេទ្យអត់មានអីចិនគេបន្ទោសគេថាមនុស្សតាណាអស់ហើយគាត់ក៏វិគាត់ដើរចេញមកមួយមនុស្សប្រធានគាត់ឬក៏គ្នាគាត់ប្រហែលអ្នក3 4អ្នកចែកគ្នាខ្ញុំក៏ឮតាមបច្ចៈនឹងលឺគាត់ចែកគ្នាតែនៃគាត់យ៉ាងម៉េចយ៉ាងម៉េចខ្ញុំអត់យល់ទេគាត់ថាគាត់ឮគាត់ល្អូលតងថាវាអត់មានមនុស្សតាមមូលហេតុអីអញ្ចឹងបាទចង់ជាប Quelle décision Yeng Thirith a-t-elle prise pour remplacer le personnel médical qui avait disparu? បែបណាចំពោះការជំនួសបុគ្គលិកពេទ្យដែលបាត់ខ្លួនទៅនោះសាស្ត្រាចារ្យមកអត់ឆ្លើយតបសូមអញ្ជើញលោកមេធាវីជាតិការពារក្តីលោកអៀងសេរីសូមគ្រប់សាវនាសូមគ្រប់តឡាការសូមគ្រប់អង្គសាវនាការខ្ញុំសូមជំទាស់នឹងសំណួរនេះពីព្រោះសំណួរនេះមិនពាក់ព័ន្ធទេលោកស្រីអ៊ីងត្រូវទៅបានដកចេញពីសំណុំរឿង001
ខ្ញុំសូមអរគុណ Monsieur le Président, mes questions ne portent pas précisément sur Madame Yang Tiri, mais sur l'organisation dans les hôpitaux et elle était ministre des Affaires sociales et donc avait à ce titre la charge des hôpitaux. De ce n'est qu'on m'en prie à tout le monde de la charge des hôpitaux. អត្រីជំទាស់និងសំអាងហេតុនៃត្រីជំទាស់របស់មេធាវីជាតិកាលពីក្រោយលោកអៀងសេរីទៅលើការតាំងសំណួរចុងក្រោយនេះមានមូលហេតុសមស្របត្រីជំទាស់មានប្រសិទ្ធភាពសាក់សីមិនឆ្លើយតបទៅនឹងសំណួរចុងក្រោយដែលសួរឡើងដោយមេធាវីដំណាងដើមរងរដ្ឋនេះទទួលសិទ្ធិទេ Je vais revenir un peu en arrière, monsieur le témoin. Vous avez indiqué avoir appris à lire et écrire dans le Ratanakiri. Vous avez précisé également qu'à B20, tous les enfants de cadre, à partir du nouveau chef de région, étaient envoyés à cet endroit. Vous avez été scolarisé à cet endroit. Pouvez-vous nous dire si les autres enfants recevaient une éducation?
Il ne s'agissait pas d'enfants de cadre. Et les enfants des personnes qui n'étaient pas cadres. Quelle éducation ក្មេងៗឬក៏កូនរបស់អ្នកដែលមិនមែនជាកូនកម្មាភិបាលនោះគាត់រៀនសូត្រឬក៏អប់រំនៅឯណាវិញទៅអញ្ចឹងចំនួនហ្នឹងអត់មានសាលាទេគាត់គាត់តែកន្លែងកន្លែងរៀននៅក្នុងព្រៃកន្លែងមន្ទីរធម្មតាហ្នឹងវាមានជាសាលាបើកឲ្យរៀនជាទូទៅទេខ្ញុំជាក់ប៉ុណ្ណឹងហើយអ្នកទូទៅអត់មានបានរៀនទេចំនួនហ្នឹងណា Vous avez indiqué qu'il y avait des coopératives. Vous n'avez pas parlé de camps de travail. Est-ce que pour vous les coopératives sont des camps de travail? Est-ce que vous pensez à la même notion lorsque vous employez le terme coopérative? Et pour vous, est-ce que c'est un camp de travail? ກະແລງປາຍຮູມປາຍຮູມຫຍັງຫາວ່າສະຫະກໍວ່າຈຳນວນນັ້ນໃຫ້ການຖືການງານນັ້ນກໍຖືການງານຮູມແດ່ເວຈັ່ງຜູ້ອາດມີໄສ່ឯກະຊົນອາດມີຈຳກາឯກະຊົນອີ່ເຕຍັງຫັ້ນກະແລງໄສ່ນັ້ນຄືຖ້າກໍສະມາຊິກອຸທິຫໍຈັ່ງປະມານໃນພູມນັ້ນມີກະແລງຮູມປາຍ 1 Les enfants dans ces coopératives étaient-ils scolarisés? ជាក្មេងៗនៅតាមសហគមន៍ទទួលបានការរៀនសូត្រទេជំនាន់នឹងមិនតាន់មានការរៀនសូត្រទេបាទនៅ105អត់មានសោះ Je vous remercie, monsieur le témoin. Somme au con, l'eau sa say, l'eau patine, qui m'a somme nous haï, somme au con. Merci, monsieur le président. បាទសូមអរគុណលោកប្រធានលោកសាស្ត្រីខ្ញុំជាចៅក្រមឡាវែងហើយតាំងពីម្សិលមិញមកខ្ញុំមានសំណួរមួយចំនួនសួរបន្តជាបឋមគឺតកតងនឹងកាលបរិច្ឆេទនៃមរណភាពរបស់ពុកលោកតើលោកអាចផ្ដល់ព័ត៌មានច្បាស់លាស់មួយចំនួនបានដែរឬទេតកតងទៅនឹងកាលបរិច្ឆេទនេះ ការស្លាប់ពុកខ្ញុំចាំរៀបរាប់ចាំមិនបានអស់ពីសេចក្តី
ការចាប់ផ្ដើមនៃការស្លាប់ទេគាត់នៅថាដឹងថាកាលហ្នឹងហាមធ្វើការមកធ្វើការនៅភ្នំពេញហ្នឹងដោយមកពីមណ្ឌលមកជីកតុមរុយមកមកគ្នា4នាក់មានខ្ញុំមានអង្គរៈគាត់ម្នាក់ទៀតហើយមានអ៊ំខ្ញុំហើយនឹងខ្មោចឪពុកខ្ញុំតែមកដល់ពូចន្ទងហើយក៏ឡានខាងគាត់អំពិលហ្នឹងគេមកយកមកយកមកមកដល់មកតលីកន្លែងមន្ទីរពាណិជ្ជកម្ម105ហ្នឹងពួកខ្ញុំក៏ចុះនៅហ្នឹងហើយគាត់ពីតាំងពីអ្នកក៏មកគាត់17អញ្ចឹងទៅគាត់ខាងគាត់17គេឲ្យពួកខ្ញុំនៅដើរទស្សនកិច្ចអ្នកមកពីខាងខេត្តហ្នឹងគេថាចង់ដើរលេងទៅណាចាប់គេមកយកនាំជូនដើរលេងប៉ុន្តែបច្ចុប្បន្នប៉ុណ្ណឹងដល់ក្រោយពីគាត់ទៅធ្វើការបាត់ទៅលងាចឡើងពួកខ្ញុំមកពីដើរលេងគេនាំដើរលេងមកមុខវាំងមកអីចឹងមកលងាចឡើងហ្នឹងក៏ឃើញគាត់ស្លាប់នៅលើផ្ទះនឹងបាត់ទៅហើយដល់ស្លាប់ទៅខ្ញុំក៏រៀបការមកក៏17ហ្នឹងថាពួកខ្ញុំស្លាប់មកចឹងក៏17គេចាត់ចែងមនុស្សមកដឹកពពុះព្រះយកសពនឹងទៅបំពេចនឹងដល់គ្មានការធ្វើអង្កេតឬក៏សួរនាំអីច្រើនទេគាត់ថាខ្វាំងសម្លាប់តែប៉ុណ្ណឹងតែក្នុងការស្លាប់នៅហ្នឹងខ្ញុំឃើញនឹងភ្នែកហ្នឹងវាមានកំភ្លើងខ្លីនៅដៃអ៊ំខ្ញុំហ្នឹងម្ដើមហើយនៅដៃបីជ្រុងហ្នឹងមួយនៅហ្នឹងហើយខ្មោចឪពុកខ្ញុំគាត់ស្លាប់នៅលើគ្រែហើយអ៊ំហ្នឹងគាត់ស្លាប់នៅមាត់ទ្វារណែឃើញតែប៉ុណ្ណឹងទេបាទហើយសពហ្នឹងក៏ខាង17ហ្នឹងគេដឹកយកទៅបាត់ទៅញ៉ាំសូមបញ្ជាក់ប៉ុណ្ណឹងបាទLorsque vous parlez de votre oncle, vous parlez de Kampoun. Vous parlez de Kampoun ou de Kampoun? Non, Kampoun. Et la version qui vous paraît la plus plausible de la mort de votre oncle et de votre père est laquelle? C'est une dispute entre deux ou c'est un règlement de compte venant de l'extérieur? ឬក៏ការសងសឹកមកពីក្រៅនឹងទៅធ្វើឲ្យគាត់ស្លាប់ Judge Laverne would like to object to that question សូមអភ័យទោសខ្ញុំសូមជំទាស់ទៅនឹងសំណួររបស់ជាក្រុមនៅឯនេះគឺជាគោលជំហររបស់ក្រុមមេធាវីកាភិក្តីនួនជាដែលថាសាក់សីនេះគឺមកផ្ដោតសក្ខីកម្មតទៅទៅនឹងរចនាសម្ព័ន្ធរដ្ឋបាលនឹងការទិញដំណើចំពោះការបរិច្ឆេទដែលបានចោទប្រកាន់ថាគេក៏ហៅបុគ្គលណាម្នាក់មកទីក្រុងភ្នំពេញនោះគឺវាមិនពាក់ព័ន្ធនោះឡើយដូច្នេះខ្ញុំគិតថាព័ត៌មានលម្អិតលោកចក្រមប្រហែលជានឹងពិចារណានឹងសាកសួរនៅក្នុងសំណុំរឿង002ស្លាស01នោះគឺកំពុងតែបន្តទៅមុខដែលការសាកសួរប្រហែលជាមិនមានក៏មានការពាក់ព័ន្ធតិចតួចបំផុតទាក់ទងទៅនឹងរចនាសម្ព័ន្ធរដ្ឋបាលដូច្នេះប្រសិនបើខ្ញុំនិយាយខុសសូមលោកចក្រមកែប្រែផងការនិយាយអំពីការសម្លាប់នឹងប្រហែលជាមិនបានបង្កើតជាមូលដ្ឋានសម្រាប់ជួយដល់អង្គជំនុំជម្រះខ្ញុំមិនមិនទាស់ទៅនឹងសំណួរទី1 I myself am very curious as to when exactly alleged message was sent however again just to reiterate everything after that ខ្ញុំគ្រាន់តែចង់បញ្ជាក់ថាអ្វីដែលកើតឡើងបន្ទាប់ពីការសម្លាប់នោះគឺវាហាក់ដូចជាមិនពាក់ព័ន្ធនោះទេសូមអរគុណ
ខ្ញុំសូមជម្រាបសួរសាស្ត្រថ្មីម្ដងទៀតបាទ Monsieur le témoin, je vous demandais si, en fonction des éléments que vous avez eu, dont vous avez eu connaissance, il y avait une version qui était plus plausible qu'une autre quant au décès de votre père et de votre oncle. Est-ce que c'est une dispute entre les deux qui a mal tourné ou est-ce qu'il y a eu d'autres raisons ou est-ce qu'il y a eu d'autres raisons pour que vous avez mal tourné? ខ្ញុំអត់យល់ដែរបាទមិនបើថាគាត់ទាំងពីរណាស់តោះគ្នាក៏វាមិនត្រូវរឿងតោះគ្នាពីរណាស់ដល់ថ្នាក់សម្រាប់គ្នាដែរពីព្រោះបងប្អូនហ្នឹងទី1ទី2គាត់គ្មានរឿងអីទៅតោះគ្នាទេបាទពីព្រោះមកពីនោះមកលើកលោកអើនឹងគ្នាទី 3 ตั้งวิพยาเตาเอมีการจะเจ๊กเวกใหญ่มีดังเรื่องตอกนี่จะถมดมไอ้ได้มื้อนี้นี่គ្មានไอ้ซอสมาโดยจํานวนนั้นเวลาการสลับนั้นสลับอดมีการซื้อสังเกตไอ้สะสวยนะอดมีเตะเนี่ยก็ยกวันเอาគ្មានอดยุลได้ว่าถ้าสลับទៅក្រោយមកគេประกาศถ้าខ្មាំងสําหรับไอ้จังទៅบ่า Pour autant, est-ce qu'il y a eu une version officielle de ces faits et est-ce que votre père et votre oncle Kamphun ont été traités de la même façon? Il semblerait que votre père ait, peut-être pour l'honorer, ធៀបទៅតំបន់105ទៀតតើចំពោះអ៊ំលោកវិញហ្នឹងមានការប្រព្រឹត្តដូចគ្នាដែរឬទេទៅលើរូបគាត់ជំនាន់ហ្នឹងខ្ញុំអត់បានដឹងទេព្រោះគេអត់ឲ្យខ្ញុំក៏មិនបានទៅធ្វើបុណ្យធ្វើទានអីទេបាទព្រោះឯធៀបគាត់ទាំងពីរហ្នឹងមិនដឹងគេធ្វើយ៉ាងម៉េចខ្ញុំក៏អត់បានដឹងដែរខ្ញុំក្រោយពីនឹងមកខ្ញុំនៅរិះសាត់មកអាយ៉ាអញ្ចឹងទៅមកនៅមួយអ្នកស្រីអ៊ីនធឺណិតដែរអញ្ចឹងទៅស្រុកក៏អត់បានឲ្យទ
Est-ce que vous savez si, au moment où ces faits se sont produits, il y avait d'autres personnes qui étaient victimes de purges? Your Honor, excuse me, I would like to object. I apologize for interrupting. I would like to object to that question for the record. Is my mic on? Yes, it is. Is that working now? I was saying I would like to object to that question for the record, and I apologize for interrupting your testimony, Mr. Witness. Again, purges, the particulars of alleged purges are not part of this case. Those are not the crime bases that we are looking into. The crime bases in this case, the underlying crimes, are population transfers. So, of course, we can talk about telegrams and structures, everything that we have been talking about. But when we get into the details of alleged purges, I think, and I submit, and it's our team submission, that is well outside of the scope of case 0002/01, and I just wanted to put that on the record. I know it seems a bit strange to object to a question from a person who will decide on that objection, but I just want to make it for the record. Merci, Monsieur le Président. Je crois qu'il serait que la Chambre puisse prendre position sur le fait de savoir si les questions posées par les juges peuvent faire l'objet d'objections par les parties. C'est la première chose. Il ne semble pas que ce soit le cas. Deuxièmement, tout le monde a entendu le témoin parler des convocations envoyées par le juge à certains cas du secteur 105 qui par la suite ont disparu. Donc, il me semble de toute façon que la question est pertinente puisque la traite à des purges dont on sait que pour certaines il s'agissait d'instructions données par le sang. I agree that the question of whether or not the topic, excuse me, of alleged purges are contained in correspondence communication.
អង្គជំរះសម្រេចថាស្ដីជំទាស់មិនត្រឹមត្រូវមិនមានមូលដ្ឋានច្បាប់ទេហើយអង្គជំរះសម្រេចថាមិនអនុញ្ញាតឲ្យភាគីជំទាស់ទៅនឹងការតាំងសំណួររបស់ចៅក្រមនៃអង្គជំរះទេ បញ្ចប់ទៅលើនៅសល់ឲ្យឆ្លើយបញ្ចប់ទៅពេលវេលាអស់ហើយបាទខ្ញុំសូមបញ្ជាក់ព្រឹត្តិការណ៍នៃការស្លាប់នឹងដូចខ្ញុំបានរៀបរាប់អញ្ចឹងពូគាត់ចប់មកអត់មានកភ្លើងអត់មានអីទេប៉ុន្តែការស្លាប់ហ្នឹងមកស្លាប់នៅលើក្រេដូចខ្ញុំបានបញ្ជាក់រៀបរាប់អញ្ចឹងលោកក្រេឪពុកខ្ញុំលើក្រេហើយអ៊ំខ្ញុំហ្នឹង ស្លាប់នៅមាត់ទ្វារដែលដល់មានកភ្លើងចប់នឹងដៃប៉ុន្តែការមកហ្នឹងវាអត់មានកភ្លើងទេវាឆ្ងល់ទៅនឹងជំនាន់ហ្នឹងបាទប៉ុន្តែការស៊ើបអង្កេតអីក៏អត់មានដែរតែក្រោយមកក៏គេប្រកាសថាក្បត់ថាអ៊ំខ្ញុំហ្នឹងក្បត់សម្លាប់ឪពុកខ្ញុំអញ្ចឹងទៅនេះខ្ញុំបញ្ជាក់ជូនប៉ុណ្ណឹងបាទ បាទកិច្ចដំណើរការសំណាក់ការសម្រាប់ព្រឹកនេះដល់ពេលត្រូវសម្រាប់ហើយដោយហេតុថានៅពេលវេលាបន្តិចទៀតនេះផ្នែកខាងអន្តរជាតិនឹងរៀបចំកិច្ចប្រជុំTown Hall Meeting មួយនៅវេលាម៉ោង12ចាប់ផ្ដើមពីម៉ោង12ដែលត្រូវខាងកាលេរដ្ឋបាលស្នើសុំរៀបចំនៅទីកន្លែងសម្រាប់ប្រជុំហើយ សម្ដែងការគឺទៅបន្តធ្វើនៅរុស្ស៊ីនេះចាប់ផ្ដើមពីម៉ោង2ហើយការសម្ដែងការនៅរុស្ស៊ីនេះគឺស្វើសម្ដែងការស្ដាប់ទៅខេកកម្មដែលមិនដឹងរ៉បនេះដែលមានហាសនាមTCCP1តាមមជ្ឈបាយសោទស្សពីប្រទេសបារាំងដែលនឹងផ្ដើមធ្វើរិញដោដោយក្រុមវិទ្យានៅមុខតំណាងដែលមិនដឹងរ៉បនេះមុនភាគីដទៃទៀតអរគុណលោកផានវ៉ាន់ការស្ដាប់ទៅខេកកម្មរបស់លោកមិនទាន់ចប់នៅឡើយទេអង្គជំរះនឹងបន្តស្ដាប់ទៅខេកកម្ម លោកនៅព្រឹកថ្ងៃស្អែកទៀតដូច្នេះអង្គជំរះក៏អញ្ជើញលោកមកបន្តផ្ដល់ទៅខេកកម្មនៅថ្ងៃស្អែកទៀតគឺថ្ងៃប្រហស្សទី13ខែធ្នូឆ្នាំ2012ហើយមន្ត្រីមេធាវីប្រឹក្សាសាក់សីដូចគ្នាគឺសូមអញ្ជើញលោកមកជាមួយនឹងសាក់សីនៅព្រឹកថ្ងៃស្អែកទៀតចាប់ដើមវេលាម៉ោង9មន្ត្រីរដ្ឋបាលតុលាការតំណាងរួលជាមួយនឹងមន្ត្រីនៃអង្គភាពកងពីសាក់សីនិងអ្នកជំនាញក្នុងការជូនសាក់សីរូបនេះវិលត្រឡប់ទៅកាន់ មេធាវីអានីសូមអរគុណលោកប្រធានគាត់ត្រូវរបស់ខ្ញុំបានជួយថាគាត់មានសុខភាពល្អទេដូច្នេះគាត់សូមអនុញ្ញាតតាមដានកិច្ចដំណើរការនិតិវិធីនៅក្នុងបន្ទប់ឃុំខ្លួនខាងក្រោមរសាទៅជាខ្នងជាជំនះនឹងបានចាំដល់បានហើយយើងនឹងដាក់ពាក្យសូមអនុញ្ញាតដែលបងសិទ្ធដើម្បីឲ្យគាត់អាចបន្តការតាមដាននៅពេលរសៀលនេះនៅបន្ទប់ឃុំខ្លួនខាងក្រោមសូមលោកប្រធានមេត្តាអនុញ្ញាត បាទអង្គជំរះបានស្ដាប់សំណើសុំរបស់ជនជាប់ចោតនួនជារៀបបានធ្វើឡើងតាមរយៈមេធាវីការពារក្តីប្រកាសស្នើសុំទៅតាមដានកិច្ចដំណើរការសំណើការពីចម្ងាយតាមរយៈប្រព័ន្ធសោទស្សសម្រាប់រយៈពេលធ្វើសំណើការពេញមួយរសៀលថ្ងៃនេះដោយមូលហេតុមានបញ្ហាសុខភាពដែលនាំឲ្យគាត់មិនអាចអង្គុយតាមដាននឹងកិច្ចដំណើរការសំណើការដែលផ្ទាល់ក្នុងបន្ទប់សំណើការនេះបានអង្គជំរះយល់ព្រមនឹងអនុញ្ញាតឲ្យលោកនួនជា ទៅបន្តតាមដានកិច្ចដំណើរការសំណាកការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសំណាកការនេះតាមរយៈឧបករណ៍សោទស្សសម្រាប់រយៈពេលធ្វើសំណាកការពេញមួយរសៀលថ្ងៃនេះដោយលោកនួនជាលះបង់ទឹកចូលរួមនៅក្នុងកិច្ចដំណើរការសំណាកការដែលផ្ទាល់ក្នុងបន្ទប់សំណាកការនេះអង្គជំរះតម្រូវក្រុមមេធាវីការពារក្តីនួនជាបុគ្គលមកឲ្យអង្គជំនុំជម្រះភ្លាមនៅពាក្យសុំលះបង់ទឹកចូលរួមសំណាកការដែលផ្ទាល់ក្នុងបន្ទប់សំណាកការដែលមានចុះ
ដោយនៅរសៀលនេះទុកឲ្យលោកនួនជានៅក្នុងបន្ទប់រៀបចំជាស្រេចនៅឧបករណ៍សោទស្សសម្រាប់គាត់អាចចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយដែលឡៃលោកខៀវសំផនឲ្យនាំខ្លួនគាត់ត្រឡប់មកកាន់បន្ទប់សកម្មភាពនេះវិញឲ្យបានមុនម៉ោង 2 រសៀលនេះសម្រាប់ចុះសូមក្រោកឈរ